ប្រទេសណាផលិតកំភ្លើងធំមុនគេហើយប្រើនៅនគរខ្មែរយើងចាប់ពីពេលណាកំភ្លើងធំដែលកំពុងនិយាយនេះមិនមែនកំភ្លើងធំទំនើបឬហៅថាអាទេវីនោះទេតែយើងកំពុងនិយាយអំពីកំភ្លើងបុរាណដែលត្រូវបានបង្កើតឡើងមុនសម័យអាណានិគមអឺរ៉ុប ពីព្រោះសម្ភារៈសត្វបុរាណទាំងនេះហើយដែលនាំទៅដល់ការអភិវឌ្ឍឲ្យមានសម្ភារៈសត្វទំនើបទំនើបជាបន្តបន្តរហូតដល់ពេលបច្ចុប្បន្នកំភ្លើងធំបុរាណឬហៅថាអេសៀនខនំត្រូវបានបង្កើតឡើងដំបូងគេនៅប្រទេសចិននាសតវត្សរ៍ទី12ដោយវាទំនងជាត្រូវបានអភិវឌ្ឍចេញពីកម្មជ្រួចដែលប្រជាជនចិននិយមប្រើក្នុងពិធីបុណ្យប្រពៃណីរបស់ខ្លួន ឬក៏ផលិតឡើងក្នុងពេលដំណើរគ្នាជាមួយនឹងការផលិតកម្មជ្រួចផងដែរប៉ុន្តែវាមិនទាន់មានការប្រើប្រាស់ក្នុងវិស័យយោធានៅឡើយទេការប្រើប្រាស់កំភ្លើងធំបុរាណនៅក្នុងសមរភូមិដំបូងត្រូវបានគេកត់ត្រាទុកថាបានកើតឡើងនៅឆ្នាំ 1132 គឺក្នុងពេលដែលមេទ័ពមហាសុងឈ្មោះ Han Zizhong លើកទ័ពទៅដណ្ដើមយកខេត្តហ្វូជៀនទល់មុខកោះតៃវ៉ាន់បច្ចុប្បន្ន លោកដល់ចុងសម័យរាជវង្សសុងនាសតវត្សរ៍ទី13ពលគឺក្នុងពេលនគរសុងខាងត្បូងកំពុងតស៊ូប្រឆាំងនឹងការឈ្លានពានពីសំណាក់កងទ័ពម៉ុងហ្គោលកំភ្លើងធំបុរាណនេះក៏ត្រូវបានគេនិយមប្រើប្រាស់ក្នុងសមរភូមិជាហូហែមកផងដែរកំភ្លើងធំបុរាណដែលគេស្គាល់មុនគេនៅលើពិភពលោកគឺកំភ្លើងធំនៅខេត្តហេឡុងជៀងភាគឦសានប្រទេសចិនបច្ចុប្បន្ន ដែលចុះការបរិឆេទផលិតនៅឆ្នាំ1878គឺនៅក្នុងសម័យរាជវង្សយ័នរបស់ម៉ុងហ្គោលដែលបានត្រួតត្រាប្រទេសចិនចាប់ពីឆ្នាំ1206មកដល់1306វត្តមានកំភ្លើងធំដំបូងនៅលើទឹកដីខ្មែរក្នុងសង្គ្រាមខ្មែរសៀមលើកទី2ដែលបានផ្ទុះឡើងចាប់ពីឆ្នាំ1751-1853 ក៏មាននិយាយអំពីការប្រើប្រាស់កំភ្លើងធំក្នុងសមរភូមិការពារព្រះនគរផងដែរកាលនោះព្រះចៅឧត្តុងឬរាមាធិបតីទី1នៃក្រុងស្រីអយុធ្យាបានលើកទ័ពមកវាយលុកក្រុងយសោធបុរៈក្នុងនោះគឺក្រុងអង្គរធំបច្ចុប្បន្នដែលក្រុងរាជដោយព្រះបាទសម្តេចព្រះលោកពង្រាជារាមាធិបតីនៅពេលរំកិលទ័ពមកដល់ក្បែររាជធានីរបស់ខ្មែរ សៀមបានលើកប៉មសឹកខ្ពស់ស្មើនឹងកំពែងក្រុងអង្គរធំគ្រានោះព្រះបាទលំពង់រាជាក៏បានចេញព្រះរាជឱកាសឲ្យកងទ័ពខ្មែរអុកកំភ្លើងធំឡើងលើកំពែងក្រុងតម្រៀបតម្រង់ក្បាលកាណុងឲ្យចំប៉មសឹករបស់កងទ័ពសៀមដើម្បីត្រៀមបាញ់រលំប៉មនោះកុំឲ្យកងទ័ពសៀមបាញ់មកមុនកំភ្លើងធំទាំងនេះប្រហែលត្រូវបាននគរខ្មែរទិញពីប្រទេសចិនពីព្រោះនៅមុនព្រឹត្តិការណ៍សង្គ្រាមនេះបន្តិច គេនៅមាននិយាយអំពីទំនាក់ទំនងពាណិជ្ជកម្មរវាងនគរខ្មែរនិងប្រទេសចិននៅឡើយដែរទោះបីជាប្រទេសចិនបានធ្លាក់នៅក្រោមការត្រួតត្រារបស់ម៉ុងហ្គោលរាជវង្សយ័នទៅហើយក្តីគេសង្កេតឃើញថានៅឆ្នាំ 1320ព្រះមហាក្សត្រនៃរាជវង្សយ័នរបស់ម៉ុងហ្គោលបានបញ្ជូនបេសកទូតមកនគរខ្មែរដើម្បីសុំទិញដំរីដែលផ្សាំងរួចហើយយកទៅបម្រើនៅក្នុងវិស័យយោធានៅប្រទេសចិន ហើយនៅមានវិស័យធុរកិច្ចច្រើនទៀតដែលនគរខ្មែរបានធ្វើការជាមួយមហាយ័នប្រហែលរួមទាំងការទិញលក់កំភ្លើងធំនេះដែរហើយមើលទៅទៅប្រទេសខ្មែរក៏ចាប់ផ្ដើមមានកំភ្លើងធំប្រើប្រាស់ក្នុងព្រះនគរតាំងពីពេលនោះតរៀងមក